នៅលើផែនដីមានរឿងរ៉ាវនិងរបបផ្លាច់ៗជាច្រើនដែលមនុស្សយើងដឹងនិងស្គាល់មិនអស់ឡើយនៅក្នុងថ្ងៃនេះយើងនឹងលើកយកការពិតលើផែនដីទាំង10ដែលអ្នកខ្លះធ្លាប់ដឹងនិងអ្នកខ្លះទៀតមិនធ្លាប់ដឹងពីមុននាំមកជូនដោយរឿងបាត់ដៃខ្មៅបញ្ចាំងនៅក្នុងក្រុមរងភាពយន្តទាំងអស់ពីថ្ងៃទី28មិថុនានេះតទៅកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នាណា1.71%នៅលើពិភពលោកគឺជាទឹក2.1%នៃផែនដីគឺជាមហាសមុទ្រប៉ាស៊ីហ្វិក3ផែនដីគឺជាភពមួយក្នុងចំណោមភពថ្មចំនួន4នៅក្នុងប្រព័ន្ធសូរ្យគតិភពផ្សេងទៀតគឺភពពុទ្ធភពសុក្រនិងភពអង្គារ4យើងអាចមើលឃើញព្រះច័ន្ទត្រឹមតែម្ខាងប៉ុណ្ណោះ5រណ្ដៅជ្រៅបំផុតដែលគេធ្លាប់ជីកគឺប្រហែល12គីឡូម៉ែត្រប៉ុណ្ណោះ6 90% នៃប្រជាជនលើពិភពលោករស់នៅក្នុងអាតិកុលខាងជើង7 70% នៃប្រជាជនលើពិភពលោករស់នៅតំបន់អឺរ៉ុបនិងអាស៊ី8ក្នុងមួយឆ្នាំមានសរុប 365.26 ថ្ងៃ9សីតុណ្ហភាពខ្ពស់បំផុតដែលត្រូវបានកត់ត្រានៅលើផែនដីគឺ 144.1 អង្សាសេនៅក្នុងទីក្រុង Death Valley រដ្ឋ California សហរដ្ឋអាមេរិក10សីតុណ្ហភាពទាបបំផុតដែលត្រូវបានគេកត់ត្រានៅលើផែនដីគឺ-94.7 អង្សាសេនៅភាគខាងកើតទ្វីបអង់តាក់ទិក